រロកឃើញក្រុមយកចំនួន4សម្រាប់ពាកពុម្ពប្រជែងយកពាន FA Cup ក្រុមធំៗទាំង4នោះរួមមាន Manchester United និងត្រូវជួបជាមួយក្រុម Chelsea ខណៈ Arsenal ត្រូវប៉ះ match ជើងឯកចាស់ Manchester City ក្នុងវគ្គពាក់កណ្ដាលផ្តាច់ព្រ័ត្រនៃពានរង្វាន់ FA Cup ការចាប់ឆ្នោតឡើងដល់វគ្គនេះគេឃើញមាន3ក្រុមចូល compule តារាងជាក្រុមជោគជ័យបំផុតនៅ FA Cup ក្នុងនោះរួមមាន Arsenal ឈ្នះពាននេះចំនួន13ដង Manchester United បានយកឈ្នះក្លឹប Norwich ឡើងដល់វគ្គពាក់កណ្ដាលផ្តាច់ព្រ័ត្រនេះធ្លាប់បានឈ្នះ12ដងខណៈ Chelsea ធ្លាប់ឈ្នះពាននេះ8ដងការប្រកួត របស់ក្រុមទាំង4នៅលើកីឡាដ្ឋានជាតិរបស់អង់គ្លេសវីមបលីនៅថ្ងៃទី18និងទី19ខែកក្កដាសម្រាប់ការប្រកួតប្រដាល់ព្រ័ត្រនឹងធ្វើឡើងនៅថ្ងៃទី1ខែសីហានៅកីឡាដ្ឋានវីមបលីដដែលពីខ្ញុំបាទម៉ៃវិរៈកម្មវិធី On News